un tren ha la prosinka pom chokiam le pika kabriti kana top un tren virun chran top rosi le vi lok chokrom pokros knong kai do nyai krom do mat nat ba phie khang kai pri yung tam sik rei rei ka rop bassa paramin dip state chi krom trut pin nat tam nan se grim nei prati ukrain banarata kong kaplan le kam top rosi ban rop ah hum chamrut bai pi dai le kam top ukrain ka vi thai pi 21 sai ha cham pi pon ro facebook ni hai phum ta ruk that le knong khai do nyai dam ban dot ba phi khan kai prati nei prati ukrain phum drop ba prati ukrain dai kong top rosi cha yo ban lu ne de chi phum ko mo dikka phum sa bit dai nu phum no wo silan បន្ថែមលើពីនេះទៀតការចាប់យកបានដែកដីក្នុងទឹកដីអ៊ុយក្រែននេះកងកម្លាំងនៃកងទ័ពរុស្ស៊ីត្រីបាតរីកាមថាកំពុងពន្លឿនអគារនៅក្រុងមីកូឡៃកាក្នុងខេត្តដូចយ៉ាងហើយក៏បន្ថែមការវាយប្រយុទ្ធដើម្បីចាប់យកទីតាំងជាច្រើនទៀតនៅក្នុងរំដីនេះវាយំតាមការចុះផ្សាយរបស់សារព័ត៌មានអឺរ៉ុបម៉ាន់ប្រេសនៃខេត្តទី22សីហានេះតែសារព័ត៌មានឌីបស្តេតក៏បានបញ្ជាក់ផងដែរថាការពន្លឿនការវាយបករបស់កងទ័ពអ៊ុយក្រែនក៏ចាប់ដើមវាយបកចូលខ្លាំងនៅក្នុងការឆ្លើយតបចំពោះការរើទៅមុខរបស់កងទ័ពរុស្ស៊ីនៅតំបន់ដុតបាសនៅក្នុងខេត្តដូចយ៉ាងផងដែរទស្សនាវដ្តី News Suite ក៏ដូចជាវិទ្យាសាស្ត្រសិក្សាសង្គ្រាមមានមូលដ្ឋាននៅសហរដ្ឋអាមេរិកមកឃើញថារុស្ស៊ីជាយមវាយពង្រីកទីតាំងចូលជើងឲ្យបានច្រើននៅក្នុងខេត្តដូចយ៉ាងក្នុងភីកកាត់នេះជាអ្វីដែលហៅថាជាការឆ្លើយតបចំពោះកងទ័ពអ៊ុយក្រែនដែលវាយលុកចូលខាងក្នុងនៃខេត្តគូក្នុងទឹកដីប្រទេសរុស្ស៊ីសេចក្តីថ្លែងការណ៍របស់អគ្គសេនាធិការកងទ័ពអ៊ុយក្រែនបានអន្តរាគមន៍រុស្ស៊ីប្រមាណថ្ងៃនេះបានវាយពង្រីកយកឃុំជាច្រើនរបស់អ៊ុយក្រែនបានមែនប៉ុន្តែត្រូវបានកងទ័ពអ៊ុយក្រែនរុញច្រានត្រឡប់ទៅវិញបានខ្លះហើយដូចជាទីក្រុងដ៏ធំមួយនៅក្នុងខេត្តដូនេស្កគឺទីក្រុងពូក្រូសអ៊ុយក្រែនបានរុញច្រានកងទ័ពរុស្ស៊ីដោយចាក់ចេញពីទីក្រុងនេះបានទៀតផងហើយកងទ័ពរុស្ស៊ីព្យាយាមវាយតែទីតាំងផ្សេងៗទៀតប៉ុន្តែមើលទៅគឺទៅមុខពំរុះនេះទីកងទ័ពអ៊ុយក្រែនវាយទៅស្កាត់ប្រហុកដល់ធ្វើឲ្យកងទ័ពរុស្ស៊ីគាំងស្ដុកនៅចំពោះមុខកងទ័ពអ៊ុយក្រែនគឺមិនអាចរើបានទៀតនោះទីរុស្ស៊ីបានអង្ការព្រមគេចាក់យកទីតាំងជាច្រើនវិដៃរបស់កងទ័ពអ៊ុយក្រែនប៉ុន្តែថាក្នុងល្បឿនជីបជីបនៅឡើយទេគឺនៅក្នុងសមរភូមិខេត្តដូចយ៉ាងភាគខាងកើតប្រទេសនេះអ៊ុយក្រែនអន្តាដំណើររត់របស់កងទ័ពរុស្ស៊ីចូលទីក្រុងប៉ូក្រូសត្រូវបានទប់ស្កាត់បានហើយដល់ពេលនេះយោងតាមទស្សនាវដ្តី News Week អន្តាល្បឿនរបស់កងទ័ពរុស្ស៊ីដែលរត់គ្រប់ជ្រុងជ្រោយនៃទីតាំងទាំងអស់នៅស្មារភូមិក្នុងខេត្តដូនេស្កនៅពេលនេះត្រូវបានកងទ័ពអ៊ុយក្រែនវាយអចុកកាំងគឺនៅត្រង់បន្ទាយនៅក្នុងទីក្រុងប៉ូក្រូសរុស្ស៊ីនៅតែព្យាយាមវាយរត់ចូលទៅមុខទៀតបាទទោះជាកងទ័ពអ៊ុយក្រែនមានសមត្ថភាពក្នុងការវាយបកវិញយ៉ាងណាក៏ដោយប្រជាជនរស់នៅក្នុងទីក្រុងប៉ូក្រូសក្នុងដែនដីនៃខេត្តដូនេស្កភាគខាងកើតប្រទេសនេះតាមដំណឹងមកថាត្រូវបានជំរះចេញអស់ហើយដោយកងទ័ពអ៊ុយក្រែនទួជំនះគិតផងបើតាមការចុះផ្សាយរបស់ទស្សនាវដ្តី News Week ដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកនេះបានបញ្ជាក់ទៀតថាគណៈនេះវាមានក្រុមខ្លាំងកំពុងតែបន្ថយសកម្មភាពកងទ័ពរបស់ខ្លួននៅក្នុងខេត្តដូនេស្កនេះនិងនៅក្នុងខេត្តលូកានក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនក្នុងតំបន់ដុនបាសបាននិយាយពីនៅក្នុងខេត្តលូកានវិញក្នុងតំបន់ដុនបាសរដូវនេះទស្សនាវដ្តី News Week ហាងថាកងទ័ពរុស្ស៊ីនៅមិនទាន់បកការវិលត្រង់ទ្រីធំនោះទេ
គឺពួកគេកំពុងតែវឹកវិញនៅផ្នែកមួយនៃទីតាំងដែលកងទ័ពរុស្ស៊ីចាប់បានពីកងទ័ពអ៊ុក្រែននៅក្នុងខេត្តលូកាន់នេះហើយពួកគេត្រៀមបញ្ជូនចូលសមរភូមិនៅប្រមាណខែកមុខទីនេះកាលពីខែទី16សីហាប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនបានបញ្ជាឲ្យកងទ័ពរបស់លោកវាយកឲ្យបានទីក្រុងបូករុសពីដៃអ៊ុក្រែនហើយបង្រីកសមរភូមិជាច្រើនទៀតនេះបញ្ជាក់តាមការចុះផ្សាយបន្ថែមដោយទស្សនវដ្តីអេកូណូមីដែលបានចុះផ្សាយកាលពីថ្ងៃទី7មករាពីមានក្រុមឡានបានជំរុញឲ្យកងទ័ពរបស់ខ្លួនចាប់យកឲ្យបានទាំងស្រុងខេត្តដូញ៉េតនិងខេត្តលូកាន់ដែលស្ថិតនៅតំបន់ដុនបាភៀកខាងកើតប្រទេសហើយព្រួយបារម្ភឲ្យមានការចាប់យកខេត្តទាំងពីរនេះតាំងពីឆ្នាំ2014ហើយជាមួយគ្នានេះទីក្រុងបូក្រុសស្ថិតនៅក្នុងខេត្តដូញ៉េតជាទីតាំងថតភាពដ៏សំខាន់សម្រាប់កងទ័ពអ៊ុក្រែនកំពុងត្រូវបានវាយប្រហារពីបកគ្នាទៅវិញទៅមករវាងរុស្ស៊ីនិងអ៊ុក្រែនតែរុស្ស៊ីព្យាយាមវាយយកទីក្រុងដ៏សំខាន់មួយនេះពីដៃរបស់អ៊ុក្រែនគឺរយៈពេលជាច្រើនសប្តាហ៍មកហើយវាជាសារសិក្សាសង្គ្រាមដែលមានមូលដ្ឋាននៅទីក្រុងវ៉ាស៊ីនតោនក៏ប្រមាណមើលឃើញថាការដែលរុស្ស៊ីសម្រុកវាយយកទៅខេត្តដូញ៉េតក្នុងគោលដៅតាមបទបញ្ជារបស់ប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនត្រូវចាប់យកឲ្យបានខាច់នេះពីដៃរបស់អ៊ុក្រែនរយៈពេល3ខែមកនេះឯខែឧសភាខែមិថុនាដល់ខែកក្កដានោះមិនបានសម្រេចតាមបទបញ្ជារបស់លោកពូទីននោះទេហើយការវិលចូលរបស់កងទ័ពរុស្ស៊ីចូលក្នុងខេត្តដូញ៉េតដោយលបឺតជីតជីតតៃប៉ុននោះតែខ្លះរុស្ស៊ីវាយកបានត្រឹមតែ500ម៉ែត្រប៉ុណ្ណោះហើយអ៊ុក្រែនវាយរុញច្រានរបស់បឹកវិញជាសានសាសាសង្គ្រាមមើលឃើញថារុស្ស៊ីទំនើមិននេះយកបានខេត្តដូញ៉េតនេះនោះទេលើកឡើងតែអ៊ុក្រែនកំពុងតែជាប់ដៃខ្លាំងនៅខេត្តគួរក្នុងទឹកដីរបស់រុស្ស៊ីទើបរុស្ស៊ីមានឱកាសវាយលឿនសម្រាប់បំបែកខ្សែការពាររបស់កងទ័ពអ៊ុក្រែនក្រុមពិជាសានសិក្សាសង្គ្រាមមើលឃើញថាបាល់ទីក្រុងបុកប្រមស្ថិតនៅក្នុងខេត្តដូញ៉េតត្រូវធ្លាក់នៅក្នុងដៃរបស់កងទ័ពរុស្ស៊ីគឺចាំបញ្ចាំងទីក្រុងផ្សេងៗទៀតអាចនឹងរុស្ស៊ីវាយយកបានផងដែរហើយផ្លិតកាមរាគុំដែលជញ្ជូនផោះភៀកងទ័ពសម្រាប់កងទ័ពអ៊ុក្រែនក៏ត្រូវវាយបំបាក់និងទប់ស្កាត់បានដោយកងទ័ពរុស្ស៊ីបានដោយកងទ័ពរុស្ស៊ីបានផងដែរប្រសិនបើរុស្ស៊ីវាយយកបានទីក្រុងបូក្រុសនោះតែយ៉ាងណាកងទ័ពរុស្ស៊ីបាត់បង់លើសមរភូមិនៃទឹកដីអ៊ុក្រែនគឺមានពីរភាគបីទៅហើយកងទ័ពអ៊ុក្រែនបានបញ្ចេញទួលលេខនៃការបាត់បង់កងទ័ពរុស្ស៊ីជាថ្មីម្ដងទៀតឲ្យដឹងថារុស្ស៊ីបាត់បង់ទ័ពនៅសមរភូមិភាគខាងកើតភាគខាងត្បូងលោកភីអេសាប្រទីនោះគឺកានឡើងជាង600,400នាក់ហើយហើយរកគ្រោះរត់ពីដៃកម្លឹងធំដែលរុស្ស៊ីបាក់បាំងនៅសមរភូមិក៏កានឡើងសរុបទៅជាង40,000គ្រោះហើយប៉ុន្តែទស្សនាវដ្តី New Street ស្រង់សប្លៃប្រភពចារកម្មនៃប្រទេសអង់គ្លេសអដិនថាកងទ័ពរបស់អ៊ុក្រែនក៏បាត់បាំងច្រើនផងដែរប៉ុន្តែប្រហែលជាអ្នកកណ្ដាលនៃកងទ័ពរុស្ស៊ីដែលបាត់បាំងរុស្ស៊ីជាប្រទេសដែលមានអំណាចធំធេងផ្នែកយោធាជាប្រទេសដែលមានប្រជាជនជាច្រើនទៀតអ៊ុក្រែនដល់ទៅ4តងដែលភាពនឹងអ៊ុក្រែនបច្ចុប្បន្ននេះមានប្រមាណជាជាង33លានអ្នកតែប៉ុណ្ណោះរុស្ស៊ីមានទ័ពសកម្មរហូតដល់ទៅជា1លានអ្នកនិងទ័ពបំរំក៏មានជា1លានអ្នកផងដែរបើធៀបនឹងអ៊ុក្រែនអ៊ុក្រែនមានទ័ពសកម្មប្រមាណជា300,000អ្នកឲ្យទ័ពបំរំប្រមាណជា700,000អ្នកតែដល់ពេលនេះទាំងរុស្ស៊ីនិងអ៊ុក្រែនបានបញ្ជូនទ័ពបំរំចូលសមរភូមិទៅហើយទាំងរុស្ស៊ីនិងអ៊ុក្រែនចាត់តែធ្វើកំណែកងទ័ពដូចគ្នាប៉ុន្តែរុស្ស៊ីចាត់តាំងពីបាក់ទ័ពម្ដងនៅអំឡុងខែកញ្ញាឆ្នាំ2022ដោយទ័ពអ៊ុក្រែនវាយកបានតំបន់
Cushion នៅភាគខាងត្បូងប្រទេសវាយកបានតំបន់ខាត់ QP អេសានប្រទេសពីដៃរបស់កងទ័ពប្រូស៊ីនៅរុស្ស៊ីចាប់ផ្ដើមធ្វើកំណត់ទ័ពភ្លាមមួយរំពេចនៅរឹតទ័ពប្រមាណជា 200,000 នាក់ចេញពីសន្ទប់យុវជននិងនិស្សិតហើយជាបន្តបន្ទាប់ក៏ធ្វើកំណត់រហូតដល់មួយនេះគឺរុស្ស៊ីធ្វើកំណត់កងទ័ពចំនួន5លើកមកហើយចំណែកអ៊ុក្រែនក៏ចាប់ផ្ដើមធ្វើកំណត់កងទ័ពផងដែរអ៊ុក្រែនទើបតែធ្វើកំណត់កងទ័ពបានមួយលើកតែប៉ុណ្ណោះវាធ្វើកំណត់កងទ័ព15,000នាក់តែចុងក្រោយនេះសេរីការពីប្រទេសប៉ូឡូបានថាកងអង្គភាពថ្មីដែលស្ថិតនៅក្រុងកាវុតបឺនរបស់កងទ័ពប៉ូឡូនោះគឺប្រជាជនអ៊ុយក្រែនដែលជាជនភៀសខ្លួនទៅនៅប្រទេសប៉ូឡូគឺយុវជនរបស់ប្រទេសអ៊ុយក្រែនប្រមាណជា15,000នាក់សម្រាប់ចូលវឹកវើនហាត់កងទ័ពនៅលើទឹកដីប៉ូឡូហើយពួកគេត្រូវបញ្ជូនចូលទៅសមរភូមិជាមួយផងដែរ